ការសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្រណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាស្ងាត់ស្ងាត់អសកុនកញ្ញាខ្ល้ายជាទូតសុឆន្ទៈផលិតផលសម្រាប់ធម្មជាតិខូស៊ីយ៉ាងហើយស្រីអូនក៏បាននិយាយបែបនេះថា ជាតារាចម្រៀងចាស់វស្សានិងមានកេរ្តិ៍ឈ្មោះល្បីរន្ទឺអ្នកនាងអុកសកុនកញ្ញាបានបង្ហោះរូបភាពប៉ុន្មានសន្លឹកនៅលើបណ្ដាញសង្គមវេសប៊ុកកំពុងតែទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់អ្នកគាំទ្រជាពិសេសគឺហ្វេនហ្វេនរបស់អ្នកនាងផ្ទាល់តែម្ដងពីការលេងស្ទីលថ្មីប្លែកប្លែកជាការថតរូបបែបស្រុកស្រែជនបទនិងទីក្រុង យ៉ាងណាមិញកាលពីយប់ថ្ងៃទី6ខែមករាឆ្នាំ2022កន្លងទៅនេះយើងសង្កេតឃើញថាអ្នកនាងអុកសកុនកញ្ញាបានបង្ហាញវត្តមានជាមួយនឹងស្រីអូនដែលជាម្ចាស់ផលិតផលសម្រាប់ធម្មជាតិខូស៊ីយ៉ាងជាមួយអ្នកនាងសកុននិសាបាទតាមបង្ហើបរបស់អ្នកនាងស្រីអូនបានឲ្យដឹងថា អ្នកនាងអុកសកុនកញ្ញានិងសកុននិសាបានខ្លាយជាទូតសុឆន្ទៈខូស៊ីសុភជីរយៈពេលមួយឆ្នាំពេញតែម្ដងក្នុងកម្មវិធីដ៏អស្ចារ្យនេះក៏មានតំណាងចែកចាយជាច្រើនអ្នករបស់អ្នកនាងស្រីអូនបានចូលរួមជាភ្ញៀវកិត្តិយសក្នុងនោះដែរស្រីអូនក៏បានសរសេរសារនៅលើបណ្ដាញសង្គមវេសប៊ុកថា អរគុណបងស្រីអុកសកុនកញ្ញាអរគុណដែលបងយល់ពីអូនគ្រប់យ៉ាងក្រោយឃើញបែបនេះមានแฟนៗជាច្រើនគាំទ្រនិងអបអរសាទរចំពោះវត្តមានរបស់ពួកគាត់ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា